បាទសួស្តីមិត្តភក្តិបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះជួបជាមួយខ្ញុំបាទទៀតហើយបាទថ្ងៃនេះខ្ញុំមានវិធានបទមួយពាក់ព័ន្ធនឹងប្រព័ន្ធបញ្ជាទៀតហើយថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនឲ្យស្គាល់ពី Overload ការដំណើរការបនវានឹងទួលនទីលក្ខណ្ឌកាត់ផ្ដាច់ចរន្តភ្លើងបនវាបាទតើគេយកវាទៅប្រើនៅក្នុងគោលការណ៍អ្វីខ្លះតោះបាទអូវឡូតនេះមានតួនាទីសំខាន់ណាស់ក្នុងប្រព័ន្ធបញ្ជាម៉ូទ័រគេប្រើវាដើម្បីការពារម៉ូទ័រពេលដែលលើសបន្ទុកឬឡើងកម្ដៅខ្លាំងវាកាត់ផ្ដាច់ជើងបញ្ជាភ្លើងទៅកុងតាក់ទ័រនិងភ្ជាប់ជើងបញ្ជាទៅសារ៉ែនឬអំពូលសញ្ញាជាដើមបាទឥឡូវយើងមកមើលពីសីមាការដំណើរការបនវាបាទនេះសីមាខ្ញុំគូពីជើងដំណើរការបនវាហ្នឹងហើយនេះទី1នេះ L1 L2 L3 បាទតបមកវាចូលមកឆ្លងកាត់V10នេះ3ដូចគ្នាតបមកវាឆ្លងកាត់មកកុងតាក់ទ័របាទចេញពីកុងតាក់ទ័រមកបានវាចូលមកដល់ overload បាទចេញពី overload បានវាឆ្លងកាត់ overload ចូលមក motor បាទនេះក្នុងគោលការណ៍ circuit អនុភាពរបស់ប្រព័ន្ធបញ្ជាប៉ុន្តែសីមាខាងនេះវិញគឺជាសីមាដំណើរការរបស់អូវឡូតនេះគឺខ្ញុំមិនតាន់បានគូពេញលេញនៅសីមាបញ្ជាបនវាទេនេះខ្ញុំគ្រាន់តែគូបញ្ជាប្រាប់ពីជើងរបស់អូវឡូតជើងបញ្ជារបស់អូវឡូតបាទនេះគឺជាជើងបញ្ជារបស់អូវឡូតតោះឥឡូវយើងទៅមើលទាំងអស់គ្នាបាទនេះគឺជាអូវឡូតតែមានអនុភាពនេះលេខនៅកន្លែងដែលវាក្រឹបនេះវាមានអនុភាពពី1អំពែដល់ 1.6 អំពែបាទនេះបាទនេះលេខ1 1.3 1.6 អញ្ចឹងបានន័យថាយើងអាចក្រឹតវាពី1អំពែនេះមកដល់ 1.6 អំពែបាទនេះគឺជាសញ្ញាក្រឹតអាហ្នឹងយើងអាចមូលសេរីវាក្រឹតចេះបានហ្នឹងហើយយើងអាចមូលសេរីវាក្រឹតចេះបាននេះ1អំពែនេះ 1.3 1.6 អូខេបាទហើយនេះគឺជាប៊ូតុងតេះបាទនេះគឺជាប៊ូតុងតេះបានន័យថាយើងតេះវាពេលដែលដំណើរការបាទនេះគឺជាប៊ូតុងរីសេតគឺពេលដែលវាចប់សារ៉ែនយើងអាចមូលវារីសេតឲ្យវាចប់នៅនឹងដើម្បីកុំឲ្យវាស្រែកសារ៉ែនអូខេបាទយើងលេងទៅវិញមកតោះឥឡូវយើងមកមើលពីសីមាវាទាំងអស់គ្នាជើងដំណើរការបនវាគឺមាន4នេះបាទគឺទី95 96គឺជាជើង NC បាទ97 98គឺជាជើង NO អញ្ចឹងក្នុងវីដេអូមុនប្រហែលជាបងប្អូនបានស្គាល់ហើយជើង NO គឺជើងអ្វីជើង NC គឺជើងអ្វីបាទជើង NC គឺជាជើងជាប់ពេលដែលវាមិនតន់ធ្វើការបាទជើង NO គឺជាជើងដាច់តែវាខ្លាចជាជើងជាប់ពេលដែលវាធ្វើការបាទបងប្អូនត្រូវចាំត្រង់ចំណុចហ្នឹងបាទអានេះគឺជាជើងអនុភាពបនវាជាងអនុភាពដូចបនវាវាមានចូល3ចេញ3ដូចគ្នាបាទនេះដូចក្នុងរូបចឹងនេះនេះខាងជើងចូលបាទនេះខាងជើងចូលគឺជើងខាងលើនេះនេះបាទនេះគឺជាជើងចេញមកម៉ូទ័រឥឡូវយើងមកមើលជើង95 96បាទនេះដូចក្នុងរូបនេះ95 96គឺជាជើងវាដើរធម្មតាបើន័យថាម៉ូទ័រនៅដើរប្រកដីធម្មតាវាអត់មានលើសបន្ទុកឬឡើងកម្ដៅអីទេអញ្ចឹងគឺជើងនេះ
ជាប់គ្នាជើង95 96នេះគឺវាជាប់គ្នាបាទហើយអំពូលសញ្ញាអំពូលដំណើរការភាគច្រើនគេប្រើពណ៌បៃតងហ្នឹងហើយបាទគឺអំពូលពណ៌បៃតងនេះវាភ្លឺហើយវាភ្ជាប់ភ្លើងមកឲ្យកុងតាក់ទ័រដំណើរការភ្ជាប់ភ្លើងនេះចុះមកម៉ូទ័រធម្មតាបាទនឹងខ្ញុំនិយាយពីការធ្វើការបន្ទាពេលដែលម៉ូទ័រមិនតន់លើសបន្ទុកបានន័យថាម៉ូទ័រមិនឡើងកម្ដៅឬក៏លើសអំពែអញ្ចឹងណាក្នុងអាចំណុចលើសអំពែហ្នឹងខ្ញុំសូមបញ្ជាក់តិចទៀតបាទឧទាហរណ៍ដូចជាយើងក្រិតវា 1.6 អំពែអញ្ចឹងម៉ូទ័រវាដើរត្រឹម 1.6 អំពែហ្នឹងគឺវាអត់មានបានន័យថាវាអត់វានៅដំណើរការធម្មតាវាអត់មានផ្លាស់ប្ដូរនៃជើងនេះទេគឺជើង95 96ហ្នឹងគឺវានៅជាប់គ្នាធម្មតាពីហ្នឹងណាឧទាហរណ៍ដូចយើងក្រិតវាត្រឹមឥឡូវខ្ញុំឧទាហរណ៍មួយទៀតពេលយើងក្រិតវាត្រឹម 1.6 ប៉ុន្តែម៉ូទ័រវាស៊ីដល់3អំពែឬ4អំពែអញ្ចឹងវាអាចលើសបន្ទុកបាទវាលើសបន្ទុកវាធ្វើឲ្យជើងខាងក្នុងវានេះក្តៅអញ្ចឹងទៅវាផ្ដាច់អាជើង95 96នេះវាមកភ្ជាប់ជើង97 98នេះវិញគឺវាមកភ្ជាប់ជើង NO នេះវិញអញ្ចឹងកាលណាវាភ្ជាប់ជើង NO ហ្នឹងគឺវាដាច់អានេះហើយវាដាច់95 96នេះវាមកភ្ជាប់97 98បានន័យថាវាបញ្ជូនសញ្ញាមកសារ៉ែនវាផ្ដាច់កុងតាក់ទ័រអញ្ចឹងបានន័យថាម៉ូទ័រហ្នឹងវាអត់ដំណើរការទៀតទេព្រោះកុងតាក់ទ័រនេះវាចំហជើងវិញហើយហ្នឹងហើយកុងតាក់ទ័រនេះវាចំហជើងវិញហើយប៉ុន្តែសារ៉ែននេះស្រែកពេលដែលស្រែនស្រែកយើងដឹងថាម៉ូទ័រហ្នឹងវាលើសបន្ទុកហើយឬក៏វាឡើងកម្ដៅខ្លាំងហ្នឹងហើយនេះក្នុងនេះក៏វាដាក់ដែរនេះនិមិត្តសញ្ញារបស់វាអង្គ C 9វាភ្ជាប់96 95វាជាប់គ្នា NO 98 97វាចំហវាស្តៀងដូចនៅក្នុងសីមាដែលខ្ញុំបានគូរនេះដែរបាទឥឡូវយើងទៅមើលការភ្ជាប់តេសនៅភ្ជាប់តេសជាមួយម៉ូទ័រពេលដែលវាធ្វើការនិងពេលដែលវាលើសបន្ទុកតើជើងវាបាទអូខេឥឡូវយើងមកមើលការភ្ជាប់របស់ខ្ញុំទាំងអស់គ្នាបាទតោះយើងភ្ជាប់ជាមួយគ្នាហ្មងទៅបាទកុងអូវឡូតភាគច្រើនគឺគេភ្ជាប់ជាមួយកុងតាក់ទ័របែបហ្នឹងនេះខ្ញុំយកវាមកខនិកជាមួយកុងតាក់ទ័រនេះដូចក្នុងរូបអញ្ចឹងបងប្អូននេះដូចក្នុងរូបអញ្ចឹងនេះកុងតាក់ទ័រនេះអូវឡូតហ្នឹងហើយយើងខ្និចវាឲ្យជាប់គ្នាមកបាទខ្សែនេះខ្ញុំបានភ្ជាប់ពីខាងលើមកមួយហើយអញ្ចឹងខ្ញុំក្នុងនេះខ្ញុំអត់មានម៉ូទ័រ3 fa ទេអញ្ចឹងខ្ញុំដាក់ម៉ូទ័រ mono ជំនួសវិញគឺម៉ូទ័រ220តែក្នុងទ្រុបខ្ញុំគូនេះគឺជាសីមាម៉ូទ័រ3 fa ដាក់វាចូលជើងមួយមកដើម្បីឲ្យវាបានចំឡងជើងទាំង3គឺបែបនេះដាក់ចេញពីអាក្រោមគៀនខាងនេះចូលមកជើងកដាលខាងនេះតបមកយើងចូលខ្សែ2ធម្មតាមកអានេះយើងទុកចេញទៅម៉ូទ័រអា2នេះយើងទុកចេញទៅម៉ូទ័របាទនេះខ្ញុំយកខ្សែ2ខ្សែនេះយកមកធ្វើខ្សែចូលគឺភ្លើងចេញពី Fusip តែខ្ញុំប្រើ Disenter ក្នុងរូបខ្ញុំគូ Fusip យើងអាចប្រើ Fusip ក៏បាន Disenter ក៏បានហ្នឹងនេះខ្ញុំចាប់ភ្លើងចូលប
ខ្ញុំ connect ភ្លើងចូលអូខេនេះភ្លើងចូលបាទឥឡូវនៅខ្សែបញ្ជាវានេះទៀតបាទឥឡូវយើងមកភ្ជាប់ខ្សែបញ្ជាបនវាបាទនេះខ្សែ96 97គឺវាសេរីជាប់គ្នានេះភ្លើងនេះ L3 នេះចូលមកចូលមកគឺវាពីរនេះគឺវាសេរីជាប់គ្នាវាទៀងជាប់គ្នាតើ6និង97បាទតោះឥឡូវយើងភ្ជាប់តាមនឹងមកនេះខ្ញុំភ្ជាប់ចូលជើង96នេះខ្ញុំភ្ជាប់ដូចក្នុងរូបនេះខ្សែភ្លើងមកជា96និង97បាទនេះខ្សែចូលទៅដុំប៊ូប៊ីនម៉ាញេទិករបស់កុងតាក់ទ័រតោះគឺជើងA1 A2 ហ្នឹងគឺយើងខនិចវាចូលមួយមកបាទអានេះយើងភ្ជាប់ជាមួយអំពូលពណ៌បៃតងមួយគឺអំពូលដំណើរការនេះដូចក្នុងរូបនេះអំពូលមួយនេះខ្ញុំយកអំពូលពណ៌បៃតងអូខេនេះយើងភ្ជាប់ខ្សែអំពូលនឹងចូលមកជាមួយជើង95 95និងជើងបញ្ជារបស់មញ្ញតិចបាទនេះនេះដូចក្នុងរូបចឹងជើង95អូខេបាទនេះពូពណ៌បៃតងហើយមួយទៀតមកគឺពូពណ៌លឿងនេះខ្ញុំតំណាងឲ្យអំពូលសញ្ញាគឺអំពូលសញ្ញាហើយនឹងសរ៉ែនខ្ញុំតំណាងឲ្យអំពូលសញ្ញាបាទហើយនឹងសរ៉ែននេះចឹងជើងលេខប៉ុន្មាន98អូខេនេះយើងមូលវាចូលមក98បាទនេះគឺជាណឺតបញ្ជាហើយនឹងណឺតអំពូលទាំងពីរបាទនេះណឺតអំពូលបាទណឺតបញ្ជាឥឡូវយើងខនិចវាចូលទៅជើងប៊ូប៊ីនកុងតាក់ទ័រដូចគ្នាមកដើម្បីយកណឺតចូលទៅដុំប៊ូប៊ីននេះយើងខនិចតាមសីមាដែលខ្ញុំបានគូនេះហើយគឺសីមាជើងដំណើរការរបស់អូវឡូតបាទឥឡូវយើងយកវាទៅខនិចជាប់ម៉ូទ័រហើយនឹងតេស្តវាមើលទាំងអស់គ្នាតោះបាទតោះឥឡូវយើងមកមើលការដំណើរការបនវាទាំងអស់គ្នានឹងហ្នឹងមិញរវល់បងប្អូនឥឡូវរឿងជ្រុលយប់តិចហ៎បាទនេះខ្ញុំបានភ្ជាប់វារួចហើយបាទនេះគឺជាខ្សែចេញពីអូវឡូតនេះចេញពីអូវឡូតចូលមកម៉ូទ័របាទម៉ូទ័រនេះដែរខ្ញុំសូមបញ្ជាក់បន្តិចម៉ូទ័រនេះម៉ូទ័រ220 3សេះអញ្ចឹងវាស៊ីខ្ទង់10អំពែជាងហើយជាខ្ទង់12 13អំពែហ្នឹងហើយបាទព្រោះអត់មានម៉ូទ័រ Trifa គឺខ្ញុំតេស្តម៉ូទ័រ220ឲ្យមើលហ្នឹងហើយនេះបៃតងគឺជើង95ហើយនឹងចន្លងពី95ចូលទៅប៊ូប៊ីនកុងតាក់ទ័របាទនេះពណ៌លឿងជើង98ហ្នឹងហើយគឺជើងផ្ដល់សញ្ញាទៅសរ៉ែនឬក៏អំពូលសញ្ញាហ្នឹងហើយអំពូលសញ្ញាហ្នឹងខ្ញុំយកអំពូលពណ៌លឿងជំនួសអូខេតោះឥឡូវយើងទៅមើលការដំណើរការវាទាំងអស់គ្នានេះខ្ញុំបានក្រិតអំពែវាឲ្យតូចមែនទែនដើម្បីឲ្យវាលោតបាទនេះខ្ញុំក្រិតយកតូចមែនទែនតោះអូខេតោះឥឡូវខ្ញុំកាច់ភ្លើងបើកនេះកុងតាក់ទ័រអត់តន់ដើរទេហ្នឹងហើយអញ្ចឹងចាំមើលនេះចាំបងប្អូនចាំមើលអូម៉ែតនេះផងអូម៉ែតនេះពេលដែលវាដើរគឺវាលោតអំពែហើយហ្នឹងហើយបាទនេះបាទការដំណើរការអនវាអញ្ចឹងបាទនេះគឺវាផ្ដាច់ហើយបាទកាលណាវាផ្ដាច់គឺវាលោតពណ៌លឿងត្រង់ចំណុចនេះបងប្អូននេះបាទនេះត្រង់ចំណុចនេះគឺវាលោតពណ៌លឿងហ្នឹងហើយចំណុចទូចដែលពេលថ្លាហ្នឹងបាទគឺទូនាទីបនវាគឺអញ្ចឹងហ្នឹងហើយគឺវាផ្ដាច់ជើងដំណើរការគឺជើង95និង96គឺវាផ្ដាច់ពីគ្នា
ហើយវាមកភ្ជាប់ជើង97និង98វិញអញ្ចឹងកាលណាវាភ្ជាប់ជើង97 98វាផ្ដល់សញ្ញាទៅស្រែនោះនេះឃើញទេបាទអញ្ចឹងវាមានតែប៉ុណ្្នឹងទេទូនាទីរបស់អូឡូតបាទអរគុណសម្រាប់ការទស្សនាវីដេអូនេះ